ប្រជាអធិរាជនិងមេដឹកនាំសង្គ្រាមមួយចំនួនតែងតែប្រាថ្នាចង់ត្រួតត្រាលើទឹកដីរុស្ស៊ីនិងបានដឹកនាំកងទ័ពចូលលុកលុយជាច្រើនលើកច្រើនសារប៉ុន្តែព្រះមហាក្សត្រនិងមេដឹកនាំទាំងនោះមិនសូវទទួលបានជ័យជំនះលើកងទ័ពរុស្ស៊ីប៉ុន្មានទេមានតែបែរមុខបកក្រោយទាំងបរាជ័យរត់យកតែព្រះអាយុតែប៉ុណ្ណោះបន្តទៅនេះជាប្រវត្តិសង្គ្រាមដែលបានទទួលបរាជ័យក្រោមដៃរុស្ស៊ី1ព្រះចៅអគីដៃខាន់នៃចក្រភពម៉ុងហ្គោលវាជារឿងធម្មតាទេដែលការត្រួតត្រារបស់ចក្រភពមួយទៅលើអាណាចក្រមួយទៀតតែងតែមានការចាប់ផ្ដើមនិងការបន្តបញ្ចប់ទៅវិញតួយ៉ាងដូចជាការត្រួតត្រារបស់ចក្រភពម៉ុងហ្គោលទៅលើអាណាចក្រខៀវរបស់ជនជាតិរុស្ស៊ីបុរាណជាដើមគឺនៅក្នុងរជ្ជកាលព្រះចៅអធិរាជកូប៊ីឡៃខាន់ម៉ុងហ្គោលបានត្រួតត្រាអាណាចក្រខៀវចាប់ពីគ.ស1237រហូតដល់1242លុះដល់រជ្ជកាលព្រះចៅអគីដៃខាន់ម៉ុងហ្គោលក៏បានទទួលស្គាល់នៅបរាជ័យចំពោះមុខកងទ័ពរបស់ជនជាតិរុស្សគូបញ្ជាក់ថាពាក្យថារុស្សគឺសំដៅទៅលើជនជាតិរុស្ស៊ីបុរាណ២ព្រះចៅអធិរាជណាប៉ូឡេអុងបូណាផាតនៃចក្រភពបារាំងនៅឆ្នាំ1812ព្រះចៅអធិរាជបារាំងណាប៉ូឡេអុងបានលើកទ័ព600,000នាក់ចេញពីទីក្រុងវីយ៉ែននៃចក្រភពអូទ្រីសចូលឈ្លានពានចក្រភពរុស្ស៊ីដែលកាលនោះគ្រប់គ្រងដោយព្រះចៅឆាអេលិចសាន់ដឺនៅចំពោះមុខកងទ័ពរបស់ព្រះចៅណាប៉ូឡេអុងកងទ័ពរុស្ស៊ីបានដកថយហើយដកថយទៀតមិនព្រមច្បាំងតទៅសោះដែលជាហេតុបណ្ដាលឲ្យកងទ័ពណាប៉ូឡេអុងកាន់តែបានចិត្តហើយចេះតែរុលទៅមុខរហូតដល់កំពែងក្រុងមូស្គូរាជធានីរបស់រុស្ស៊ីយ៉ាងឆាប់រហ័សកងទ័ពបារាំងបានឡោមព័ទ្ធជុំវិញទីក្រុងមូស្គូអស់រយៈពេល5សប្តាហ៍ដើម្បីឲ្យព្រះចៅឆាអេលិចសាន់ដឺចុះសន្ធិសញ្ញាចុះចាញ់ស្ថានភាពនេះបានធ្វើឲ្យកងទ័ពបារាំងជួបនៅបញ្ហាជាច្រើននៅចំពោះមុខសង្គ្រាមផ្លូវឆ្ងាយនេះដោយស្បៀងអាហារក៏អស់អាកាសធាតុក៏ត្រជាក់ខ្លាំងម្យ៉ាងទៀតកងទ័ពចម្រុះដែលព្រះចៅណាប៉ូឡេអុងដឹកនាំមកធ្វើសង្គ្រាមនោះមិនមែនមានតែកងទ័ពបារាំងទាំងអស់នោះឡើយពួកគេតែងតែលួចរត់ចោលសមរភូមិព្រោះតែទ្រាំនឹងអាកាសធាតុត្រជាក់និងភាពអត់ឃ្លានតទៅទៀតមិនបានខណៈការចូលរួមធ្វើសង្គ្រាមនេះក៏មិនដើម្បីជាតិសាសន៍របស់ពួកគេឡើយគឺជាហេតុធ្វើឲ្យពួកគេលួចរត់ចោលជួកងទ័ពយ៉ាងដូចនេះដោយមើលទៅស្ថានភាពសឹកមិនស្រួលព្រះចៅណាប៉ូឡេអុងក៏បានដកទ័ពថយចេញពីទីក្រុងមូស្គូទាំងមិនអស់ចិត្តឃើញដូចនេះព្រះចៅសាអេលិចសាន់ដឺរបស់រុស្ស៊ីក៏បានបញ្ជាឲ្យដេញកំចាត់កងទ័ពរបស់ព្រះចៅណាប៉ូឡេអុងតែម្ដងជាហេតុធ្វើឲ្យកងទ័ពណាប៉ូឡេអុងទទួលបាននៅបរាជ័យយ៉ាងអាម៉ាស់ហើយថែមទាំងត្រូវកងទ័ពសម្ព័ន្ធមិត្តអង់គ្លេសអូទ្រីសនិងសូវៀតវាយចិញ្ច្រាំកងទ័ពណាប៉ូឡេអុងជាកង់និងដេញតាមកំចាត់រហូតដល់ទីក្រុងប៉ារីសតែម្ដងបរាជ័យក្នុងសង្គ្រាមជាមួយរុស្ស៊ីអង់គ្លេសអូទ្រីសនិងសូវៀតនេះធ្វើឲ្យកងទ័ព600,000នាក់របស់ព្រះចៅណាប៉ូឡេអុងបាត់បង់ជីវិតស្ទើរតែទាំងអស់3សមរភូមិជាង300ឆ្នាំជាមួយចក្រភពអូតូម៉ង់សង្គ្រាមរវាងចក្រភពអូតូម៉ង់និងរុស្ស៊ីត្រូវបានគេចាត់ទុកថាជាសង្គ្រាម12ជំនាន់ដែលបានកើតឡើងលើកទី1ចាប់ពីឆ្នាំ1565ដល់ឆ្នាំ1570លើកទី2ចាប់ពីឆ្នាំ1676ដល់ឆ្នាំ1681លើកទី3ចាប់ពីឆ្នាំ1668ដល់ឆ្នាំ1700លើកទី4ចាប់ពីឆ្នាំ1710ដល់ឆ្នាំ1711លើកទី5ចាប់ពីឆ្នាំ1735ដល់ឆ្នាំ1739លើកទី6ចាប់ពីឆ្នាំ1768 1774លើកទី7ចាប់ពីឆ្នាំ1787ដល់ឆ្នាំ1792លើកទី8ចាប់ពីឆ្នាំ1806ដល់ឆ្នាំ1812លើកទី6ចាប់ពីឆ្នាំ1828ដល់ឆ្នាំ1829លើកទី10ចាប់ពីឆ្នាំ1853ដល់ឆ្នាំ1856លើកទី11ចាប់ពីឆ្នាំ1877ដល់ឆ្នាំ1878និងលើកទី12ចាប់ពីឆ្នាំ1914ដល់ឆ្នាំ1918ចំបាំងខាងលើនេះត្រូវបានគេចាត់ទុកថាជាសង្គ្រាមយូរបំផុតក្នុងប្រវត្តិសាស្ត្រពិភពលោកតែចាប់ពីទសវត្សរ៍ទី18មកចក្រភពអូតូម៉ង់ក៏បានធ្លាក់ចុងឥទ្ធិពលរបស់ខ្លួនបណ្ដាលឲ្យមានការបាត់បង់ទឹកដីបន្តិចម្ដងបន្តិចម្ដងរីឯរុស្ស៊ីក៏ចេះតែមានប្រៀបលើអូតូម៉ង់ជារឿយៗរហូតដល់ចុងបញ្ចប់នៃយុគសម័យអូតូម៉ង់របស់ទូគីចក្រភពរុស្ស៊ីក៏បានយកឈ្នះលើអូតូម៉ង់និងបានដណ្ដើមទឹកដីមួយចំនួននៅភាគខាងត្បូងនៃប្រទេសនៅឆ្នាំ1918បន្តមកក៏បានបង្កើតជាសហភាពសូវៀតនៅឆ្នាំ1922អូតូម៉ង់ដ៏ធំធេងបានធ្លាក់ខ្លួនដណ្ដើមជាលំដាប់រហូតដល់តែប្រទេស
ទូគីនាពេលបច្ចុប្បន្នរុស្ស៊ីឈ្នះចិនប៉ុន្តែចាញ់ជប៉ុនក្រោយដណ្ដើមម៉ុងហ្គោលបានពីមហាឆេងហើយកងទ័ពរុស្ស៊ីបានបន្តទន្ទ្រានដល់ភាគខាងកើតនៃទ្វីបអាស៊ីគឺក្បែរតំបន់ម៉ាន់ឈូរីភាគឦសាននៃប្រទេសចិនបច្ចុប្បន្ននៅពេលទៅដល់ទីនោះកងទ័ពរុស្ស៊ីបានប៉ះទង្គិចជាមួយនឹងកងទ័ពរបស់ប្រជាអធិរាជជប៉ុនមូជីហ៊ីតូដែលបានច្បាំងគ្នាអស់រយៈពេល1ឆ្នាំចាប់ពីឆ្នាំ1904ដល់ឆ្នាំ1905សមរភូមិនេះធ្វើឲ្យរុស្ស៊ីបរាជ័យចាញ់ជប៉ុនយ៉ាងដំណំចំណែកជប៉ុនក៏ទទួលបានកិត្តិនាមល្បីឈ្មោះថាជាមហាអំណាចអាស៊ីតែមួយគត់ដែលបានបំបាក់មហិច្ឆតាមហាអំណាចអឺរ៉ុបបានជោគជ័យ5 Adolf Hitler របស់អាល្លឺម៉ង់នៅឆ្នាំ1941 Adolf Hitler បានបញ្ជាឲ្យកងទ័ពអាល្លឺម៉ង់3លាននាក់ចូលឈ្លានពានសហភាពសូវៀតក្នុងចំបាំងនេះកងទ័ពណាស៊ីរបស់ Hitler បានសម្លាប់កងទ័ពនិងប្រជាជនសូវៀតអស់រាប់លាននាក់ជាហេតុធ្វើឲ្យមេដឹកនាំសហភាពសូវៀតលោក Joseph Stalin មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះទំហំនៃការវាយប្រហារនេះ Stalin បានបញ្ចេញកងទ័ពក្រហមរបស់សហភាពសូវៀតចេញមកទប់ទល់នឹងកងទ័ពរបស់ Hitler រហូតដល់តែទទួលបានជោគជ័យនិងបានរុញច្រានកងទ័ពណាស៊ីឲ្យថយចេញពីទឹកដីសហភាពសូវៀតទាំងស្រុងដែលសមរភូមិច្បាំងគ្នាជាមួយកងទ័ពណាស៊ីនោះគេឲ្យឈ្មោះថា Stalin ក្រាតទោះបីទទួលបានជ័យជំនះលើកងទ័ពអាល្លឺម៉ង់យ៉ាងនេះក្តីប៉ុន្តែសហភាពសូវៀតរបស់ខ្លួនក៏បាត់បង់កងទ័ពនិងប្រជាជនស៊ីវិលអស់មិនតិចលានអ្នកដែរខណៈតួលេខនេះត្រូវបានគេបង្ហាញថាចាប់ពីឆ្នាំ1941ដល់ឆ្នាំ1945កងទ័ពសូវៀតប្រមាណ10លាននាក់និងជនស៊ីវិលប្រមាណ14លាននាក់បានស្លាប់បាត់បង់ជីវិតចំណែកខាងអាល្លឺម៉ង់វិញក៏បានបាត់បង់ទឹកដីកងទ័ពរបស់ជាង5លាននាក់ផងដែរកត្តាអាកាសធាតុត្រជាក់ចក្រភពធំប្រជាជនច្រើនស្មារតីខ្លាំងក្លាភូមិសាស្ត្រទឹកដីទីតាំងការពារល្អនិងនៅឆ្ងាយពីចក្រភពធំធំដទៃសុទ្ធតែជាកត្តាធ្វើឲ្យរុស្ស៊ីបុរាណអាចការពារខ្លួនបានពីការឈ្លានពានរបស់បរទេសរហូតមានលទ្ធភាពអាចរុញច្រានកងទ័ពឈ្លានពានទាំងនោះឲ្យដកថយចេញពីទឹកដីរបស់ខ្លួនលុះឈានដល់សម័យទំនើបរុស្ស៊ីនៅតែបន្តរស់នៅជាមួយពិភពលោកប្រកបដោយភាពរីកចម្រើនហើយបានក្លាយជាមហាអំណាចមនោគមវិជ្ជាកុម្មុយនីសហ៊ានបើកចង្កូមប្រជែងជាមួយមហាអំណាចសហរដ្ឋអាមេរិកបង្កឲ្យពិភពលោករង្គើវក់វីរោគសុខមិនបានអស់កាលជាច្រើនឆ្នាំសាធារណរដ្ឋសង្គមនិយមមួយនេះក៏បានរលីអត្តពលរស័តទៅវិញនៅឆ្នាំ1991ប៉ុន្តែរហូតមកដល់ពេលបច្ចុប្បន្នសហព័ន្ធមួយនេះនៅតែជាយៈដ៏មានឥទ្ធិពលនៅលើឆាកអន្តរជាតិដដែល